្រជាជនបដិវត្តកម្ពុជាគឺជាឈ្មោះផ្លូវការទី1បង្អស់នៃចលនាកុម្មុយនីស្តខ្មែរដោយបានលើកឡើងរួចហើយថាបកប្រជាជនបដិវត្តកម្ពុជានេះកើតចេញពីការបំបែកបកកុម្មុយនីស្តឥណ្ឌូចិនជា3សម្រាប់វៀតណាមឡាវនិងកម្ពុជាក្នុងឆ្នាំ1951ក្រោយពេលដែលហ៊ូជីមីនបានសម្រេចឲ្យមានបកកុម្មុយនីស្តផ្ទាល់សម្រាប់ប្រទេសនីមួយនៅក្នុងដែនដីឥណ្ឌូចិនតែម្ដងក្រោយពីបង្កើតរួចហើយបកប្រជាជនបដិវត្តកម្ពុជាស្ថិតនៅក្រោមការដឹកនាំរបស់សឺនងុកមីងដែលជាប្រធានទូសមិទ្ធដែលជាអនុប្រធាននិងសៀវហេងដែលជាអគ្គលេខាធិការដូចបានលើកឡើងរួចហើយដែរថាក្រោយពីកម្ពុជាទទួលបានឯករាជ្យនៅខែវិច្ឆិកាឆ្នាំ1953ពួកកុម្មុយនីស្តខ្មែរបានបំបែកនិងបែកខ្ញែកគ្នានៅម្ខាងពួកខ្មែរវៀតមីញឆ្អិនឆ្អៅដែលដឹកនាំដោយសឺនងុកមីងកៅមូនីមេភូនិងរដ្ឋសមឿនព្រមទាំងយុទ្ធជនប្រមាណជាង2000នាក់បានសម្រេចចិត្តទៅរស់នៅវៀតណាមក្នុងក្រុមនេះមានវត្តមានរបស់ប៉ែនសវណ្ណដែលកាលនោះទើបតែមានអាយុ18ឆ្នាំនៅម្ខាងទៀតមានពួកកុម្មុយនីស្តដែលដឹកនាំដោយទូសមិទ្ធសៀវហេងនួនជានិងសៅភឹមជាដើមដែលបានសម្រេចចិត្តធ្វើសកម្មភាពលួចលាក់នៅក្នុងស្រុកខ្មែរនៅក្នុងក្រុមជុំក្រោយនេះក៏មានដែរសាឡុតសដែលកាលនោះគ្រាន់តែជាមនុស្សជំនិតម្នាក់របស់ទូសមិទ្ធប៉ុណ្ណោះយ៉ាងណាក៏ដោយកាលសម័យនោះពួកកុម្មុយនីស្តខ្មែរទាំងក្រុមរបស់សឺនងុកមីងនៅវៀតណាមទាំងក្រុមរបស់ទូសមិទ្ធនៅកម្ពុជាបន្តស្ថិតនៅក្រោមឥទ្ធិពលរបស់ពួកកុម្មុយនីស្តវៀតណាមដដែលតទៅទៀតមិនតែប៉ុណ្ណោះកាលសម័យនោះក្រុមរបស់សឺនងុកមីងនៅវៀតណាមក៏ដូចក្រុមរបស់ទូសមិទ្ធនៅកម្ពុជាដែរទទួលស្គាល់ថាថ្ងៃទី28មិថុនាឆ្នាំ1951ជាថ្ងៃកំណើតនៃបកប្រជាជនបដិវត្តកម្ពុជានិងជាថ្ងៃនៃមហាសន្និបាតទី1របស់បកដោយឡែកក្រុមរបស់ទូសមិទ្ធនៅស្រុកខ្មែរជាអ្នករក្សានិងប្រើប្រាស់បកប្រជាជនបដិវត្តកម្ពុជាម្ល៉េះនៅឆ្នាំ1960ពីថ្ងៃទី28ដល់ថ្ងៃទី30កញ្ញាពួកក្រុមទូសមិទ្ធសម្រេចចិត្តធ្វើមហាសន្និបាតទី2របស់បកគឺជាអង្គប្រជុំសម្ងាត់ដែលប្រព្រឹត្តទៅនៅក្នុងទូរទេសភ្លើងនៅស្ថានីយ៍រថភ្លើងទីក្រុងភ្នំពេញហេតុអ្វីចាំបាច់ធ្វើមហាសន្និបាតបកមានមូលហេតុធំធំ2យ៉ាងម្យ៉ាងបកប្រជាជនបដិវត្តកម្ពុជាត្រូវដូរឈ្មោះជាបកពលករកម្ពុជាវិញឲ្យដូចគ្នាទៅនឹងបកកុម្មុយនីស្តវៀតណាមដែលកាលនោះបានដូរឈ្មោះជាបកពលករវៀតណាមម្យ៉ាងទៀតបកត្រូវជ្រើសអ្នកដឹកនាំជំនួសសៀវហេងដែលនៅក្នុងឆ្នាំ1959បានទៅចុះជួលជាមួយរបបសង្គមរាជនិយមរបស់សម្ដេចសៀនុខ
ូលរួមក្នុងមហាសន្និបាតបកលើកទី2នេះដែលប្រព្រឹត្តទៅដោយសម្ងាត់ក្នុងទូរទេសភ្លើងនៅស្ថានីយ៍រថភ្លើងទីក្រុងភ្នំពេញមានពួកបដិវត្តកុម្មុយនីស្តខ្មែរ21នាក់ជាអាទូសមុទ្រនួនជានិងសលុតសទូសមុទ្រត្រូវបានតែងតាំងជាលេខាបកពលករកម្ពុជានួនជាត្រូវបានតែងតាំងជាលេខារងរបស់បកคล้ายជាសមាជិកគណៈមជ្ឈិមបកនៅពេលនោះគឺមានសឿនងុកមិញទូសមុទ្រនួនជាសលុតសនិងអៀងសរីរាកែវមាសនិងសុភឹមគ្រាន់តែជាសមាជិកធម្មតាប៉ុណ្ណោះរបស់បកពីសមាជិកថ្មីនៃថ្នាក់ដឹកនាំបកពលករកម្ពុជាក្រោយមហាសន្និបាតលើកទី2នៃចលនាគុំនេះខ្មែរពីថ្ងៃទី28ដល់ថ្ងៃទី30កញ្ញាឆ្នាំ1960នេះគេអាចទាញយកការសន្និដ្ឋានមួយចំនួនទី1ករណីសឿនងប់មិញដែលគ្មានវត្តមាននៅក្នុងអង្គប្រជុំសម្ងាត់នោះទេនិងដែលទទួលបានតំណែងជាសមាជិកគណៈមជ្ឈិមបក្សនឹងគេដែរបង្ហាញយ៉ាងច្បាស់ថានៅឆ្នាំ1960នោះពួកកុម្មុយនីស្តខ្មែរបន្តស្ថិតនៅក្រោមឥទ្ធិពលរបស់ពួកកុម្មុយនីស្តវៀតណាមតទៅទៀតទី2ពួកកុម្មុយនីស្តវៃក្មេងជាពិសេសពួកអតីតនិស្សិតដែលបានត្រឡប់ពីស្រុកបារាំងមកវិញចាប់ផ្ដើមក្តោបក្តាប់ក្រសោបយកបណ្ដាបណ្ដាបកកុម្មុយនីស្តមកកាន់កាប់ជាក់ស្ដែងជាលើកទី1បងអស់សលុតសដែលជាផ្លូវការคล้ายជាសមាជិកគណៈមជ្ឈិមបកជាអ្នកដឹកនាំបកលំដាប់ទី3ក្រៅផ្លូវការនៅពីក្រោយទូសមុទ្រនិងនួនជាជាក់ស្ដែងដូចគ្នាអៀងសេរីក៏ទទួលបានតំណែងជាសមាជិកគណៈមជ្ឈិមបកដែរប្រហែលដោយសារតែឥទ្ធិពលរបស់សលុតសដែលជាបងថ្លៃនៅក្នុងនេះដូចគ្នាជាងដែរអ្នកដែលបានរៀបចំចាត់ចែងមហាសន្និបាតលាក់លៀមនេះនៅក្នុងទូរទេសភ្លើងគឺជួនប្រសិទ្ធដែលជាប្អូនប្រុសរបស់ជួនមុំនឹងដែលកាលនោះធ្វើការនៅអាយ៉ៈស្វាយយានទីក្រុងភ្នំពេញនិយាយរួមឥទ្ធិពលនៅក្នុងចលនាកុម្មុយនីស្តកម្ពុជារបស់ពួកអតីតនិស្សិតស្រុកបារាំងដែលចាប់ពីឆ្នាំ1966ទៅសម្ដេចសៀនុហៅថាជាពួកមេខ្មែរក្រហមផ្ដើមកើនឡើងជាលំដាប់ចាប់ពីក្រោយអង្គប្រជុំសម្ងាត់ខែកញ្ញាឆ្នាំ1960នោះទៅដោយឡែកគឺចាប់ពីពេលនោះមកតែម្ដងដែលសលុតសនួនជានិងអៀងសេរីផ្ដើមមានសន្ទុះចិត្តឃ្លៀវខ្លានិងផ្ដើមមានមោទនភាពខ្លាំងក្លាចំពោះខ្លួនឯងត្បិតមិនទាន់មានអាយុ30ឆ្នាំល្អផងពួកគេបានទទួលតំណែងកម្រិតខ្ពស់បែបនេះនៅក្នុងជួរបកកុម្មុយនីស្តខ្មែរនោះគឺបកពលករកម្ពុជាក្រោយមកទៀតជាមួយការបាត់ខ្លួននៅថ្ងៃទី20កក្កដាឆ្នាំ1962របស់ទូសមុទ្រសលុតសคล้ายជាអ្នកដឹកនាំកំពូលនៃបកតើទូសមុទ្រស្លាប់ដោយមូលហេតុអ្វីអាចស្លាប់ដោយត្រូវបានគេធ្វើឃាតដែរឬទេតើអ្នកណាជាអ្នកទទួលបានផលប្រយោជន៍ក្រោយមរណភាពរបស់ទូសមុទ្រខ្ញុំនឹងនិយាយបកស្រាយរឿងនេះនៅសប្តាហ៍ក្រោយ